ពិតជារំភើបចំនួនមែនទែនទីបំផុតម្ចាស់ហាងពេជ្រមួយកន្លែងដែលមានឈ្មោះថាត្រីដាណាបានជួបជាមួយនឹងបងស្រីមរកតដែលជាក្មេងស្រីរងគ្រោះក្រោយពេលដែលត្រូវបានក្មេងស្រីផ្សេងទៀតចំនួន4នាក់មានការប្រូតវាបាទរហូតផ្អើលពេញបណ្ដាញសង្គម Facebook ហើយយើងឃើញថាករណីនៃការប្រូតវានេះផងដែរគឺមិនទាន់បានបញ្ចប់នៅឡើយទេបើទោះបីជាមានការសងសំណង2000ដុល្លារក៏ពិតមែនប៉ុន្តែនៅប្រជុំមុខជាមួយនឹងបណ្ដឹងអាជ្ញាបន្តទៀតតាក់ទងជាមួយនឹងរឿងហេតុដែលក្មេងស្រីរងគ្រោះបាទត្រូវបានក្មេងដតីទៀតដែលមកពីសាលាផ្សេងមានការវាយធ្វើបាបក៏ដូចជាការបែកធ្លាយនៃវីដេអូជាបន្តបន្ទាប់យ៉ាងសាហាវព្រៃផ្សៃបើក្រឡេកមកជាមួយនឹងម្ចាស់ហាងពេជ្រមួយកន្លែងដែលជាស្រីស្អាតវិញគឺគាត់បានមានក្តីអាណិតអាសូរទៅដល់ជនរងគ្រោះដែលជាក្មេងស្រីម្នាក់នេះក៏បានឧបត្ថម្ភនៃការលើកទឹកចិត្តបាទជូននៅខ្សែកពេជ្រមួយបាទរួមជាមួយនឹងម៉ូតូថ្មីស្រឡាំងមួយគ្រឿងជូនទៅដល់បងស្រីខាងទីផងអញ្ចឹងដើម្បីដឹងទិដ្ឋភាពក៏ដូចជាការផ្ដល់ការលើកទឹកចិត្តបាទចំពោះបងស្រីនេះបាទមានភាពស្រស់ស្អាតយ៉ាងណាចំពោះការបំពាក់ខ្សែកពេជ្រឲ្យឬក៏ទិញម៉ូតូឲ្យនោះសូមតាមដានជាមួយខ្ញុំបាទជាបន្តនៃសាច់រឿងព័ត៌មានដូចតទៅជុំវិញករណីក្មេងស្រីម្នាក់ដែលមានឈ្មោះថាមរកតដែលត្រូវបានសើ4នាក់នៅសាលាផ្សេងបានវាយបាទព្រោះវាយកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនព្រោះតែឃើញភាពអខូខើព្រៃផ្សៃយ៉ាងក្រៃលែងពីការវាយធ្វើបាបក្មេងស្រីមរកតបើទោះបីជាករណីនេះគឺប្អូនស្រីរងគ្រោះទទួលបានសំណងតែ2000ប៉ុណ្ណោះដែលនេះគឺជាជំហានដំបូងប៉ុណ្ណោះបាទប្រសិនបើពិនិត្យឃើញប្អូនស្រីរងគ្រោះមានប៉ះពាល់អ្វីម្យ៉ាងដល់រាងកាយនិងសតិអារម្មណ៍អាណាព្យាបាលរបស់ប្អូនស្រីបាទនឹងគិតបន្តទៀតដើម្បីឲ្យខាងក្មេងៗទំនើងត្រូវដោះស្រាយជាបន្តបាទនេះឃើញថានៅក្នុងនោះឯកឧត្តមពេជ្រស្រស់បានចេញមុខក្នុងការជួយប្អូនស្រីដែលជាជនរងគ្រោះដោយបានបង្ហោះសារថាខ្ញុំនឹងដាក់មេធាវីរបស់ខ្ញុំប្តឹងក្មេងទំនើងទាំង4នាក់ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទៅកាន់តុលាការដោយមិនអាចយកលុយមកបញ្ចប់រឿងបានទេបើពុំនោះទេនឹងកើតមានក្មេងទំនើងពេញស្រុកខ្មែរយើងចាក់ជាពំខានច្បាប់គឺជាច្បាប់សម្រាប់មនុស្សមិនគ្រប់អាយុក៏មានចែកផងដែរបើបញ្ជាក់មិនមែនខ្ញុំឈ្មោះបាទឆ្លោះជាមួយនឹងក្មេងនោះទេប៉ុន្តែត្រូវពង្រឹងច្បាប់គឺដើម្បីថែរក្សានៃសម្ដាប់ធ្នាប់សង្គមបាទនេះគឺជាការលើកឡើងរបស់លោកពេជ្រស្រស់បាទមិនឈោអោបដៃមើលបាទពេលនេះម្ចាស់ហាងពេជ្រដែលមានឈ្មោះថាដាណាត្រៃក៏បានធ្វើការបង្ហោះសារចង់ជួបអូនស្រីមរកតដោយអ្នកនាងបានសរសេររៀបរាប់លើបណ្ដាញសង្គម Facebook ផងដែរថានៅក្នុងនាមខ្ញុំជាម្ដាយគេម្នាក់ដែលមានអារម្មណ៍រំភើបចិត្តយ៉ាងខ្លាំងក្រោយពេលដែលឃើញវីដេអូមួយនេះបាទពេលនេះគឺបងមិនមានអ្វីក្រៅពីផ្ញើសារលើទឹកចិត្តអូនស្រីនោះឡើយបាទក៏មានការផិតភ័យអ្វីទៀតណាបាទណាបាទរឿងវាកន្លងហួសទៅហើយបងបាទហើយបងក៏ចូលរួមសោកស្ដាយចំពោះហេតុការណ៍ដែលបានកើតឡើងចំពោះលើបងស្រីផងដែរសោកស្ដាយចំពោះហេតុការណ៍ដែលបានកើតឡើងចំពោះបងស្រីប៉ុន្តែអ្វីដែលបងស្រីត្រូវធ្វើបន្តទៀតគឺត្រូវតាំងចិត្តបាទតាំងស្មារតីខិតខំសិក្សាបន្តទៀតសូមបងសម្រួលអារម្មណ៍ដើម្បីឈ្មោះទៅកាន់វិថីដ៏ភ្លឺថ្លារបស់នៅថ្ងៃអនាគតពេលនេះក្រៅតែពីការអាណិតអាសូរនិងផ្ដល់កម្លាំងចិត្តជូនបងស្រីបាទបងប្អូនមានឱកាសបាទបងប្អូនមានឱកាសបានមកជួបជាមួយនឹងបងបងនឹងមានកាដូលើកទឹកចិត្តបងអូនស្រីជាទីគាប់ចិត្តនៅពេលដែលបងអូនស្រីបន្ធូរអារម្មណ៍នឹងលែងមានការផិតភ័យពេលណាបងអូន
បាទពេលណាបងអូនអាចអាណាត់ជួបជាមួយនឹងបងបានអូខេណាបងមានកដោជូនបងអូនសំខាន់ពេលនេះអត់ដឹងតកតងបងអូនតាមណាបាទនេះគឺជាការបង្ហោះរបស់ម្ចាស់គណនីដែលជាហាងពេជ្រមួយកន្លែងបាទហើយដោយតាមការសន្យានៅថ្ងៃទី19នេះបាទខែវក្រានេះគឺម្ចាស់ហាងពេជ្រមានឈ្មោះថាដាណាត្រៃបាទក៏បានធ្វើបានជួបជាមួយនឹងបងអូនស្រីរងគ្រោះមរកតបាទដោយអ្នកនាងបានបង្ហោះរូបថតជាច្រើនសម្រាប់នឹងសរសេរសាររៀបរាប់នៅលើបណ្ដាញសង្គម Facebook របស់ខ្លួនផងដែរថាស្ដាប់ឪពុកម្ដាយគាត់រៀបរាប់ទាំងរលីរលោខ្ញុំរំភើបចិត្តណាស់ធម្មតាកូនស្រីស្រឡាញ់ស្ទើរលេបបែរជាត្រូវគេវាយដំច្រំធាក់ហើយឃើញស្រស់ស្រស់នៅក្នុងវីដេអូទៀតមានអារម្មណ៍បែបណាទៅថ្ងៃនេះខ្ញុំបានជួបឪពុកម្ដាយក្មេងស្រីដល់គូអាយអាណិតនេះហើយខ្ញុំប្រាប់គាត់ថាកុំខ្លាចកុំខ្វល់តទៅទៀតអ្នកណាធ្វើអីដាក់បែបហ្នឹងបាទអ្វីដាក់បែបហ្នឹងទៀតត្រូវហ៊ានប្រាប់តើត្រូវហ៊ាននិយាយត្រូវធ្វើជាមនុស្សស្រីដ៏រឹងមាំក្លាហាននិងព្យាយាមតស៊ូរៀនសូត្រខ្ញុំអាណិតគាត់ណាស់បាទខ្ញុំអាណិតគាត់ខ្ញុំគាត់បានសរសេរថាខ្ញុំអាណិតគាត់ខ្ញុំគិតដល់ជីវិតខ្ញុំដែលធ្លាប់នៅម្នាក់ឯងធ្លាប់រងការភ័យខ្លាចស្បបែបយ៉ាងតែខ្ញុំមិនដែលចោះចាញ់ទេខ្ញុំតែងប្រាប់ខ្លួនឯងថាត្រូវតែជំនះត្រូវតែហ៊ានប្រឈមមុខមិនទោះបីជារឿងអ្វីកើតឡើងក៏ដោយខ្ញុំនៅទឹកចិត្តឲ្យគាត់ប្រឹងប្រែងរៀនសូត្រហើយផ្ដល់ខ្សែកឲ្យគាត់មួយខ្សែនិងម៉ូតូមួយគ្រឿងទៀតតែខ្ញុំឲ្យគាត់សន្យាថាប្រឹងរៀនសូត្រឈប់ភ័យខ្លាចហើយមានរឿងអីត្រូវប្រាប់ឪពុកម្ដាយហើយបើមានគេគំរាមត្រូវប្រាប់គ្រូតែបើនៅតែធ្វើគេធ្វើបាបទៀតអាចប្រាប់ខ្ញុំបានគាត់ថាឈប់ឲ្យគេធ្វើបាបហើយបាទនេះគឺជាការបញ្ជាក់របស់ម្ចាស់ហាងពេជ្រដែលបានជូនកដោខ្សែកពេជ្រមួយខ្សែហើយកដោជាម៉ូតូថ្មីស្រឡាងមកស្គប់2020មួយគ្រឿងបាទនេះគឺជាទំហំទឹកចិត្តបាទរបស់ម្ចាស់ហាងពេជ្រដែលជាការលើកទឹកចិត្តទៅដល់បងអូនស្រីឲ្យមានភាពក្លាហានកដោជាឈប់ភ័យខ្លាចតទៅទៀតបាទអញ្ចឹងយើងឃើញថាម្ដងថារឿងរ៉ាវថ្មីស្រី4នាក់ដែលត្រូវបានប្រឈមមុខចំពោះមុខច្បាប់បានមិនដឹងថាលទ្ធផលបែបណាទេបើមិនជិមានព័ត៌មានថ្មីតកតងជាមួយនឹងខេត្តកាមួយនេះទៀតយើងខ្ញុំនឹងធ្វើការផុសជូនជំរាបជូនដល់បងប្អូនបងប្អូនជាបន្តអព្ភនេះពេលនេះយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានសូមគុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានវីដេអូថ្មីថ្មីមុនគេពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា